បាទកសលព្យាយាមដើរទៅរកតត់នៅក្នុងទឹកទី3ក៏ដូចជាទឹកទី2បាទកសលទាត់ស្ដាំតត់ធាក់ទប់វាយដៃស្ដាំម្នាក់មួយកសលវាយក្បាលពោះតត់វាយផ្នែកខាងលើកសលដើរចូលទាត់ស្ដាំមួយរបស់កសលចន្លោឆ្វេងរបស់កសលតត់ទាត់ឆ្វេងសងកសលទាត់ស្ដាំទាត់វាយស្ដាំកសលវាយស្ដាំមិនដល់គោលដៅទាត់ទាត់ស្ដាំកសលវាយស្ដាំបាទទៅមកទៅមកទៅមកដូចគ្នាទាត់ទាត់ឆ្វេងកសលវាយស្ដាំទៅលើក្បាលពោះទាត់ទាត់ឆ្វេងកសលវាយក្បាលពោះទាត់វាយលើដើរចូលដៃស្ដាំដូចគ្នាស្ដាំដូចគ្នាស្ដាំរបស់កសលបានល្អចូលចំគោលដៅទាត់ទាត់ឆ្វេងកសលទាត់ស្ដាំសងដៃស្ដាំក្រសេបាទក្រសេវែងរបស់កសលជាប់គ្នាជាប់គ្នាជង្គង់ដូចគ្នាបាទប្រឡែងគ្នាដើរមកវិញចាប់ទឹកទី3សូមកំតានចេតនាដើម្បីរងបាទសកម្មភាពប្រកួតរបស់កីឡាករបង្គោលក្រហមជើងកសលនិងបង្គោលខៀវជាតត់ណាស់បាទឥឡូវនេះទឹកទី4បាទជួងក៏បានបន្លឺឡើងចាប់ផ្ដើមទឹកទី4ហើយលោកលោកស្រីនាងកញ្ញាជាទីគោរពបាទសូមអញ្ជើញទស្សនាជាមួយនឹងខ្ញុំបាទជាបន្តទៅទៀតទេណាបាទសូមគោរពអញ្ជើញជាតត់ទាត់ស្ដាំពីជើងកសលសងមកជើងមកវិញដែរតត់ទាត់ឆ្វេងតត់ទាត់ឆ្វេងមួយទឹកកសលទាត់ស្ដាំតត់សងស្ដាំកសលសងស្ដាំកណ្ដាប់ដៃដូចគ្នាតត់ទាត់ឆ្វេងអូដៃស្ដាំតត់មួយបានល្អជាប់គ្នាជង្គង់ស្ដាំពីជង្គង់របស់កសលរុះកែងទៀតតត់វាជង្គង់ស្ដាំបានមួយកសលសងស្ដាំវិញជង្គង់ស្ដាំម្នាក់មួយទៀតលោកឆិតសរឹមបំបែកបាទគឺថាកម្មវិធីប្រកួតដើម្បីឈានទៅរកការដណ្ដើមយកខ្សែក្រវ៉ាត់នេះបាទគឺថាមិនមែនចាញ់ហាលអាវទេទេណាបាទគឺប្រកួតជាលក្ខណៈវិលជុំបាទកីឡាករគឺថាប្រកួតអ្នកឈ្នះម្ដងទទួលបាន3ពិន្ទុអ្នកចាញ់ទទួលបាន1ពិន្ទុហើយដូច្នេះកីឡាករគឺខំប្រឹងប្រកួតដើម្បីទទួលបានជ័យជំនះនៅក្នុងការប្រកួតសន្សំពិន្ទុយកចំណាត់ថ្នាក់បាទឆ្វេងរបស់កសលស្ដាំរបស់ជាតត់កណ្ដាប់ដៃទាត់ពីជើងជាប់គ្នារបស់ជាតត់ជើងកសលដើររកជាតត់តត់សេះហោះវាយកណ្ដាប់ដៃស្ដាំមួយទៅលើកសលកសលក៏វាយសងជាតត់ទាត់ឆ្វេងកសលទាត់ស្ដាំជាតត់ថែមឆ្វេងមួយជើងទៀតកសលវាយពីដៃទៅលើដងខ្លួនរបស់ជាតត់ជាតត់ទាត់ឆ្វេងមិនដល់គោលដៅវាយកែងបត់មួយរបស់ជាតត់កសលវាយក្បាលពោះទាត់ឆ្វេងរបស់ជាតត់សលដាតាមទាត់ស្ដាំកណ្ដាប់ដៃដូចគ្នាកែងកណ្ដាប់ដៃកណ្ដាប់ដៃកែងបាទចាប់ទឹកទី4នេះណាសូមកំតានបាទលោកស្រីនេះកញ្ញាទូរទស្សនិកជនទីគោរពឥឡូវនេះគឺថាឈានដល់ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ហើយបាទរវាងកីឡាករបង្គោលក្រហមជ័យកុសលបង្គោលខៀវជាតត់បាទខោអាវសចិត្តសរឹមបាទលោកស្រីនាងកញ្ញាទូរទស្សនិកជនជាទីគោរពគឺថា អំបញ្ញមិញនេះខ្ញុំបាទកំពុងតែបាទសួរជាមតិយោបល់ដល់ទស្សនិកជនដែលលោកទស្សនានៅទីនេះផ្ទាល់បាទព្រោះថាកម្មវិធីប្រកួតកីឡាប្រដាល់ថ្ងៃសុក្រនេះគឺថាមានឱកាសផ្ដល់ជូនកីឡាករបាទពីក្រុមហ៊ុនភេសជ្ជៈបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យនោះបើកីឡាករណាខ្លះជាគូជក់ចិត្តប្រចាំសប្តាហ៍ថ្ងៃសុក្រនេះទេណាបាទនឹងត្រូវទទួលបាននូវការឧបត្ថម្ភជាភេសជ្ជៈបើកម្លាំងខារ៉ាបាវក្នុងម្នាក់ចំនួន1កេសនិងអាវយឺតដ៏ស្រស់សង្ហាចំនួន1ផងដែរបាទហើយដូច្នេះខ្ញុំបាទជឿជាក់ថាកីឡាករគូពិសេសទី4បង្គោលក្រហមជ័យកុសលនិងបង្គោលខៀវជាតតនេះគឺថាទស្សនិកជននៅទីនេះផ្ទាល់បាទលោកបានផ្ដល់នៅសម្លេងបាទផ្ទះដៃយ៉ាងកងរំពងខ្ញុំបាទសួរថាអាចជូនជាកីឡាករជក់ចិត្តបានឬអត់នោះបាទម្នាក់ទាត់ម្នាក់ប្រើកណ្ដាប់ដៃជាតតទាត់ជ័យកុសលប្រើកណ្ដាប់ដៃទៅលើដងខ្លួនរបស់ជាតតវិញរីឯលោកអញ្ញាកណ្ដាលឈិតសរឹមកំពុងតែអោនមើលជាតតកណ្ដាប់ដៃជ័យកុសលកណ្ដាប់ដៃក៏ប៉ុន្តែកណ្ដាប់ដៃជ័យកុសលហាក់ដូចជាចូលចំគោលដៅបានល្អជាងទេណាបាទបាញ់មិញនេះជាតតតស្ដាំមិនដល់គោលដៅជ័យកុសលខលផុតស្ដាប់មួយរបស់ជាតតត្រូវផ្នែកខាងចំហៀងនៃមុខរបស់ជាកុសលជាកុសលបញ្ឆោតជាតតតស្ដាំកុសលថយផុតជាតតតមិនដល់គោលដៅឆ្វេងដូចស្ដាំគោលដៃស្ដាំរបស់ជាតតបានល្អណាស់ម្ដាយអំបញ្ញមិញតែកុសលថាមិនអីទេជាការធ្វើប្រហែសរបស់ជាកុសលបន្តិចធ្វើឲ្យជាតតវាយត្រូវជាតតតឆ្វេងជាកុសលជង្គង់ស្ដាំតតសំជង្គង់ឆ្វេងកុសលជង្គង់ឆ្វេងដែរបាទលោកស្រីនាងកញ្ញាទូរទស្សនិកជនជាទីគោរពទឹកដាច់ព្រាន់នេះក៏ឈានចូលដល់នាទីចុងក្រោយទៅហើយបាទលទ្ធផលលោកស្រីនាងកញ្ញានឹងបានជ្រាបនៅពេលបន្តិចទៀតនេះចាប់ទឹកទី5បាទ បាទលីសូស្រែកតែខៀវក្រហមខៀវក្រហមអត់មានលីសូស្រែកសសបាទលោកជិចិត្តសរឹមបាទហើយឆ្លៀតឱកាសនេះដែរសូមជម្រាបជូនថាទឹកបរិសុទ្ធដែលមានគុណភាពល្អឯកនាំមកគេនេះគឺថាទឹកបរិសុទ្ធលីចុងបាទអរលោកស្រីអាចធ្វើទំនាក់ទំនងតាមទូរស័ព្ទអឺថាជាដុំយកទៅលក់ចែកចាយបន្តអីហ្នឹងបាទអាចតាក់ទងតាមទូរស័ព្ទបាទ012 45 43 322បាទហើយចាំមើលលទ្ធផលបន្តិចសិនបាទបាទជ័យកុសលឈ្នះទៅលើជាតតដោយពិន្ទុទៅហើយបាទកម្មវិធីពិសេសរបស់ភេសជ្ជៈពៅកម្លាំងខារ៉ាបាវ